ប្រតិបត្តិការមានដំណើរការប្រកបដោយជោគជ័យតាមផែនការដែលបានគ្រោងទុកនេះជាការថ្លែងរបស់ប្រធានាធិបតីរុស្ស៊ីលោកពូទីនរួចបញ្ជាក់ជាថ្មីថារុស្ស៊ីគ្មានបំណងកាន់កាប់អ៊ុយក្រែនទេបន្ទាប់មកលោកពូទីនបានពន្យល់ហេតុផលដែលលោកបានសម្រេចចិត្តបើកប្រតិបត្តិការយោធាលើអ៊ុយក្រែនតាមលោកពូទីនលោកគ្មានផ្លូវដើរផ្សេងក្រៅពីផ្លូវប្រើកម្លាំងបាយទេព្រោះគ្រប់ផ្លូវដំណោះស្រាយតាមសន្តិវិធីបានទទួលបរាជ័យទាំងអស់ទន្ទឹមគ្នានេះលោកពូទីនបាននិយាយពីប្រជាជនរស់ក្នុងតំបន់ដុនបាសដែលបានរងការគំរាមកំហែងពីរដ្ឋអំណាចអ៊ុយក្រែនអស់ជាច្រើនឆ្នាំតាមលោកពូទីនអ៊ុយក្រែនបានត្រៀមសេណារីយ៉ូហិង្សានិងត្រៀមបើកការវាយប្រហារលើតំបន់ដុនបាសនិងតំបន់គ្រីមេគួរបញ្ជាក់ថាតំបន់ដុនបាសដែលស្ថិតនៅបច្ចុប្បន្នអ៊ុយក្រែនជាតំបន់កាន់កាប់ដោយក្រុមអ្នកទាមទារផ្ដាច់ទឹកដីនិយមរុស្ស៊ីនិងដែលបានតតាំងទល់នឹងរដ្ឋាភិបាលអ៊ុយក្រែនតាំងពី8ឆ្នាំចំណែកតំបន់គ្រីមេត្រូវបានរុស្ស៊ីក្រសោបយកពីអ៊ុយក្រែនតាំងពីឆ្នាំ2014សម្រាប់លោកពូទីនរុស្ស៊ីគ្មានជំរឿសអ្វីផ្សេងក្រៅពីប្រើអាវុធដើម្បីការពារខ្លួននឹងថារុស្ស៊ីនឹងមិនទុកឲ្យអ៊ុយក្រែនក្លាយជាក្បាលស្ពានឈានទៅបង្កសកម្មភាពប្រឆាំងរុស្ស៊ីទេដោយឡែកលោកពូទីនមិនភ្លេចបរិហារលើការថ្កោលទោសនឹងទណ្ឌកម្មប្រចាំប្រទេសគ្រប់វិស័យប្រឆាំងរុស្ស៊ីដោយលោកពូទីនប្រដូចទៅនឹងចលនាប្រឆាំងជនជាតិយូវីសតាមលោកពូទីនប្រចាំប្រទេសយកចំនួននៅអ៊ុយក្រែនធ្វើជាលេសដើម្បីដាក់ទណ្ឌកម្មលើរុស្ស៊ីក្នុងគោលដៅធ្វើឲ្យរុស្ស៊ីចុះខ្សោយតែលោកពូទីនយល់ថាទណ្ឌកម្មនេះនឹងធ្វើឲ្យរុស្ស៊ីរឹតតែខ្លាំងទៅវិញទេបើប្រចាំប្រទេសគិតថារុស្ស៊ីនឹងចុះខ្សោយដោយសារទទួលទណ្ឌកម្មខ្លាំងក្លាប្រចាំប្រទេសមិនយល់ពីប្រទេសរុស្ស៊ីទេនេះជាការបញ្ជាក់របស់លោកពូទីនចុងក្រោយលោកពូទីនបានទទួលស្គាល់ពីការលំបាកសេដ្ឋកិច្ចដែលរុស្ស៊ីកំពុងជួបជាមួយនឹងកំណើនអតិផរណានិងកំណើនចំនួនអ្នកអត់ការងារធ្វើតែលោកថារុស្ស៊ីនឹងត្រៀមខ្លួនរៀបចំរចនាសម្ព័ន្ធសេដ្ឋកិច្ចថ្មីដើម្បីសម្របខ្លួនទៅនឹងស្ថានភាពបច្ចុប្បន្នយើងមានបទអន្តរាគមន៍លម្អិតពីមុំពិសីចាស់ជម្រាបសួរពិសីបាទជម្រាបសួរភីរីពិសីឈានចូលមកដល់ថ្ងៃទី19នៃសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែននេះថាតើស្ថានភាពមានលក្ខណៈបែបណាខ្លះបាទភីរីរុស្ស៊ីនៅតែបន្តទម្លាក់គ្រាប់បែកនិងមីស៊ីលជានិច្ចសមត្ថភាពផ្លូវអាកាសរបស់កងទ័ពរុស្ស៊ីគឺខ្លាំងក្លាជាងកងទ័ពអ៊ុយក្រែនសម្បើមណាស់ចាប់ពីពេលនេះទៅនៅទូទាំងអ៊ុយក្រែនពីលិចទៅកើតពីជើងទៅត្បូងគឺកន្លែងណាក៏អាចរងការវាយប្រហាររបស់រុស្ស៊ីបានដែរជាក់ស្ដែងនៅភាគខាងលិចអ៊ុយក្រែនដែលពីមុនមករុស្ស៊ីមិនធ្លាប់បើកការវាយប្រហារទេតែកាលពីយប់ថ្ងៃសៅរ៍ឈានចូលថ្ងៃអាទិត្យរុស្ស៊ីបានបាញ់មីស៊ីលកំទេចមូលដ្ឋានទ័ពមួយកន្លែងដែលស្ថិតនៅចម្ងាយប្រមាណតែ20គីឡូម៉ែត្រប៉ុណ្ណោះពីប្រទេសប៉ូឡូញមូលដ្ឋានទ័ពនេះគឺជាទីតាំងស្តុកអាវុធដែលក្រុមប្រទេសលោកខាងលិចបានបញ្ជូនមកជួយអ៊ុយក្រែនយ៉ាងហោចណាស់មានមនុស្សស្លាប់ចំនួន35នាក់និងរបួសជាង130នាក់នៅឯទីក្រុងអូដេសាភាគខាងត្បូងអ៊ុយក្រែនឯនោះវិញកងទ័ពរុស្ស៊ីក៏បានចាប់ផ្ដើមបើកការវាយប្រហារដែរកាលពីថ្ងៃអាទិត្យម្សិលមិញមានមនុស្សយ៉ាងហោចចំនួន11នាក់បានស្លាប់ដោយសារគ្រាប់បែកនិងមីស៊ីលរបស់រុស្ស៊ីអភិបាលក្រុងអ៊ុយក្រែនជាច្រើនអ្នកដែលនៅភាគខាងត្បូងត្រូវបានកងទ័ពរុស្ស៊ីចាប់ខ្លួនថែមទៀតផងហើយនៅឯរដ្ឋធានីគៀវឯនេះវិញកងទ័ពរុស្ស៊ីក៏កំពុងតែឡោមព័ទ្ធចិត្តដែរនេះបើផ្អែកតាមការបញ្ជាក់ពីទីប្រឹក្សារបស់លោកប្រធានាធិបតីអ៊ុយក្រែននៅព្រឹកថ្ងៃច័ន្ទនេះកាលពីយប់ថ្ងៃអាទិត្យរុស្ស៊ីបានចាប់ផ្ដើមបើកការវាយប្រហារមកកណ្ដាលទីក្រុងគៀវហើយដោយបានបាញ់គ្រាប់កាំភ្លើងធំចំអគារកម្ពស់8ជាន់មួយកន្លែងនៅខាងជើងទីក្រុងគៀវយោងតាមព័ត៌មានបឋមមានមនុស្សស្លាប់ម្នាក់និងរបួសធ្ងន់ចំនួន12នាក់តែកតិនទៅនឹងតួលេខស្លាប់សរុបវិញគិតមកត្រឹមពេលនេះភាគីអ៊ុយក្រែនបានលើកឡើងថាខាងកងទ័ពអ៊ុយក្រែនមានស្លាប់ចំនួន1300នាក់ភាគីរុស្ស៊ីវិញបានអះអាងថាខាងគេមានស្លាប់ចំនួន498នាក់តែតួលេខរបស់រុស្ស៊ីនេះមិនដូរទេប្រហែលថ្ងៃមកហើយតែបើផ្អែកតាមក្រសួងការពារជាតិអាមេរិកវិញគឺរុស្ស៊ីមានស្លាប់ទាហានចំនួនពី2000ទៅ4000នាក់នោះដល់ឡែកអង្គការសហប្រជាជាតិបានប៉ាន់ស្មានថាមានប្រជាជនស៊ីវិលអ៊ុយក្រែនយ៉ាងហោចប្រមាណ596នាក់បានស្លាប់តែចំនួននេះអាចទាបជាងការពិតជាក់ស្ដែងភីរី
ប៉ុន្តែយ៉ាងណាពិសេសវាហាក់ដូចជាមានពន្លឺវិជ្ជមានខ្លះទាក់ទងទៅនឹងការចរចាគ្នារវាងភាគីទាំងពីរតាមមែនទេបាទជាការពិតមែនភារីនៅក្នុងពេលដែលយើងកំពុងតែនិយាយគ្នានេះភាគីអ៊ុយក្រែននិងរុស្ស៊ីកំពុងតែជួបចរចាគ្នាពីចម្ងាយតាមប្រព័ន្ធ Video Conference មុននេះបន្តិចលោក Mikhailo Podolyak ទីប្រឹក្សាផ្ទាល់របស់លោក Volodymyr Zelensky និងជាប្រធានក្រុមចរចារបស់ភាគីអ៊ុយក្រែនបានសរសេរលើទំព័រ Twitter ថាទោះបីជាមានការលំបាកមែនតែបណ្ដាញទំនាក់ទំនងនិយាយគ្នារវាងភាគីទាំងពីរនៅតែមានជានិច្ចភាគីអ៊ុយក្រែនបានអះអាងថានៅក្នុងការចរចានេះគេនឹងស្នើសុំទៅរុស្ស៊ីជាថ្មីម្ដងទៀតថាត្រូវតែទម្លាក់អាវុធបញ្ឈប់សង្គ្រាមជាបន្ទាន់ការពីយប់ថ្ងៃអាទិត្យគេសង្កេតឃើញថាភាគីទាំងសងខាងបានបង្ហាញជំហរដកថយខ្លះហើយនិយាយស្ដាប់គ្នាបានខ្លះមិនរឹងរូសដូចមុនពេកទេទីភ្នាក់ងារព័ត៌មានរុស្ស៊ីបានចុះផ្សាយដោយស្រង់សម្ដីរបស់សមាជិកម្នាក់នៃក្រុមចរចារុស្ស៊ីឈ្មោះ Leonid Slutsky ដែលលើកឡើងថាការចរចាបានបោះជំហានវិជ្ជមានច្រើនគួរសមហើយដែលអាចឈានទៅដល់មានការសន្យាជាលាយលក្ខណ៍អក្សរនៅក្នុងពេលឆាប់ៗនេះបន្ទាប់ពីនេះបន្តិចតំណាងក្រុមចរចាអ៊ុយក្រែនគឺលោក Mikhailo Podolyak បានលើកឡើងថាខាងរុស្ស៊ីហាក់បានបន្ទន់អេរយាប័តដោយឈប់ដាក់កំហិតសម្លុតដាក់អសានវិវាទមកលើភាគីអ៊ុយក្រែនទៀតហើយពលគឺភាគីរុស្ស៊ីបានត្រងត្រាប់ស្ដាប់នៅសំណើរបស់អ៊ុយក្រែនការបោះជំហានវិជ្ជមាននេះភារីក៏ត្រូវបានលោកប្រធានាធិបតីពូទីននិងលោកប្រធានាធិបតី Zelensky ទទួលស្គាល់ដែរកាលពីយប់ថ្ងៃអាទិត្យម្សិលមិញដែលលេខដំណឹងគួរឲ្យចាប់អារម្មណ៍មួយបានលេចឡើងនៅថ្ងៃច័ន្ទនេះថារុស្ស៊ីបានងាកទៅសុំជំនួយយោធានិងសេដ្ឋកិច្ចពីចិនពិសីយើងមិនទាន់អាចអះអាងថាដំណឹងនេះវាពិតឬក៏យ៉ាងណានោះទេក៏ប៉ុន្តែយ៉ាងណាក៏ដោយវាជួនចំពេលដែលរុស្ស៊ីនឹងកំពុងតែបន្ទន់ខ្លះនៅក្នុងការចរចាដែលនេះហាក់មានន័យថារុស្ស៊ីកំពុងតែជួបការលំបាកហើយទាំងនៅលើសមរភូមិនិងទាំងដោយសារតែទណ្ឌកម្មសេដ្ឋកិច្ចមិនថាអញ្ចឹងឯពិសីបាទជាការពិតមែនភារីកាសែតដ៏ធំរបស់អាមេរិកគឺកាសែត The New York Times បានចុះផ្សាយនៅថ្ងៃអាទិត្យដោយអះអាងថាយោងតាមប្រភពពីមន្ត្រីអាមេរិកដោយសុំមិនបញ្ចេញឈ្មោះម្នាក់គឺរុស្ស៊ីបានសុំជំនួយពីចិនទាំងផ្នែកសម្ភារៈយោធាគ្រឿងសព្វាវុធនិងផ្នែកសេដ្ឋកិច្ចដើម្បីសម្រាលបន្ទុកខ្លះព្រោះថាសេដ្ឋកិច្ចរុស្ស៊ីកំពុងតែលំបាកសម្បើមណាស់ដោយសារតែទណ្ឌកម្មសេដ្ឋកិច្ចតែយ៉ាងណាប្រភពដដែលនេះមិនបានលំអិតទេថារុស្ស៊ីបានសុំអ្វីខ្លះពីចិនភ្លាមក្រោយដំណឹងនេះលោកចៅលីជៀនអ្នកនាំពាក្យក្រសួងការបរទេសចិនបានបដិសេធចោលទាំងស្រុងថានេះគឺជាដំណឹងមិនពិតទេចិនអះអាងថាអាមេរិកកំពុងតែបំផុសបំផុលព័ត៌មានคล้ายៗដើម្បីចោទប្រកាន់មកលើចិនដោយឡែកភាគីអាមេរិកវិញលោក Jake Sullivan ទីប្រឹក្សាផ្នែកសន្តិសុខរបស់សេតវិមានបានប្រាប់ទូរទស្សន៍ CNN កាលពីយប់ថ្ងៃអាទិត្យថាអាមេរិកនឹងបន្តតាមដានយ៉ាងជាប់ស្អិតទាក់ទិននឹងជំនួយដែលចិនអាចជួយទៅរុស្ស៊ីមិនថាជំនួយក្រោមរូបភាពណាមួយនោះទេគឺអាមេរិកនឹងមិនឈរអោបដៃបណ្ដោយឲ្យចិនធ្វើដោយគ្មានផលវិបាកនោះឡើយហើយនៅថ្ងៃច័ន្ទនេះនៅទីក្រុងរ៉ូមលោក Jake Sullivan នឹងត្រូវជួបជាមួយនឹងលោក Yang Jiechi ប្រធានគណៈកម្មការកណ្ដាលកិច្ចការបរទេសនៃគណៈបកកុម្មុយនីសចិនលោកស្រី Emily Horn អ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកបានអះអាងនៅក្នុងលិខិតប្រកាសថានៅថ្ងៃនេះភាគីទាំងពីរនឹងនិយាយគ្នាអំពីបញ្ហាប្រកួតប្រជែងរវាងចិននិងអាមេរិកព្រមទាំងបញ្ហាផលវិបាកនៃសង្គ្រាមអ៊ុយក្រែនមកលើសន្តិសុខតំបន់និងពិភពលោកសម្រាប់ពេលនេះគ្មាននរណាអាចអះអាងបានទេភារីថារុស្ស៊ីបានទៅសុំជំនួយចិនពិតមែននោះតែយ៉ាងណាបាននិយាយពីកលៈទេសៈពេលនេះគឺរុស្ស៊ីប្រហែលជាមានការលំបាកគួរសមពិតមែននៅសមរភូមិទោះបីជារុស្ស៊ីបានបន្តវាយប្រហារទម្លាក់គ្រាប់បែកគ្រាប់មីស៊ីលខ្លាំងក្លាមែនតែធៀបពិតទៅកងទ័ពរុស្ស៊ីរុលទៅមុខយ៉ាងយឺតយ៉ាវបំផុតការយឺតយ៉ាវនេះវាអាចបណ្ដាលមកពីហេតុផលកង្វះសម្ភារៈដែរហើយបាននិយាយពីបញ្ហាសេដ្ឋកិច្ចវិញរុស្ស៊ីកំពុងតែជួបបញ្ហាខ្លាំងគ្មានលទ្ធភាពសងបំណុលសាធារណៈបើទោះបីជាភាគីរុស្ស៊ីខ្លួនឯងប្រកែកថាមិនពិតក៏ដោយដូច្នេះចិនអាចជាច្រកមួយសម្រាប់រុស្ស៊ីដែរព្រោះថាមានតែចិនទេដែលអាចមានលទ្ធភាពជួយហើយមានតែចិនទេដែលមានគោលជំហរកាន់ជើងខាងរុស្ស៊ីខ្លះតែយ៉ាងណាក៏ដោយយោងតាមការវិភាគរបស់លោក Richard Haass អ្នកវិភាគនៅ Council on Foreign Relations គឺថាបើចិនហ៊ានតែជួយរុស្ស៊ីពិតមែននោះគឺមិនខុសពីយកជាប់ភ្នែកមកត្បៀតក្លៀកទេចិននឹងរងទណ្ឌកម្មពីក្រុមប្រទេសលោកខាងលិចទណ្ឌកម្មសេដ្ឋកិច្ចដែលចិនមិនអាចប្រងើយបានទេរវាងរុស្ស៊ីនិងអឺរ៉ុបអាមេរិកគឺជញ្ជីងពាណិជ្ជកម្មរបស់ចិនផ្អៀងទៅខាងអឺរ៉ុបអាមេរិកខ្លាំងជាងហើយអភិរិយសេចក្តីប្រកាសរបស់លោក Joe Biden ត្រូវគេរំពឹងថានឹងចាប់ផ្ដើមនៅវេលាម៉ោង 11:45 នាទីព្រឹកម៉ោងនៅក្នុងសហរដ្ឋអាមេរិកបន្ទាប់ពីការថ្លែងសន្ទរកថាពីចម្ងាយរបស់លោកប្រធានាធិបតីអ៊ុយក្រែន Zelensky ទៅកាន់សភាអាមេរិក
បើកាត់ទាំងជំនួយថ្មីបន្ថែមចំនួន$800 លានសហរដ្ឋអាមេរិកជំនួយសរុបរបស់អាមេរិកសម្រាប់អ៊ុយក្រែនគិតតែក្នុងមួយសប្តាហ៍មកនេះកើនដល់$1000 លានសហរដ្ឋអាមេរិកហើយយោងតាមមន្ត្រីសេដ្ឋវិមានអាមេរិកជំនួយសន្តិសុខថ្មីដែលនឹងប្រកាសដោយលោក Joe Biden រួមមានមីស៊ីលប្រឆាំងរថក្រោះនិងមីស៊ីលប្រឆាំងយន្តហោះជាច្រើនគឺសភាវុធទាំងនេះហើយដែលបានជួយអ៊ុយក្រែនទប់ទល់ទៅនឹងការវាយប្រហារយ៉ាងសន្ធឹកពីសំណាក់កងទ័ពរុស្ស៊ីក្នុងរយៈពេលប្រមាណជា3សប្តាហ៍កន្លងមកនេះនៅខណៈដែលសមាជិកសភាអាមេរិកមួយចំនួនកំពុងតែជំរុញឲ្យរដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនចាត់វិធានការកាន់តែម៉ឺងម៉ាត់ខ្លាំងឆ្លើយតបទៅនឹងទង្វើឈ្លានពានរបស់រុស្ស៊ីប្រធានាធិបតីអ៊ុយក្រែន Zelensky ឯណោះវិញលោកក៏គ្រោងនឹងបន្តអំពាវនាវសុំជំនួយបន្ថែមទៀតនៅក្នុងពេលថ្លែងសន្ទរកថាតាមវីដេអូពីចម្ងាយទៅកាន់សភាអាមេរិកនាប៉ុន្មានម៉ោងខាងមុខគរំលឹកថាលោក Joe Biden បានប្រកាសផ្តល់ជំនួយយោធាបន្ថែមចំនួនប្រមាណជា$200 លានដល់អ៊ុយក្រែនរួចហើយកាលពីថ្ងៃស្អែកកន្លងទៅជំនួយនេះបានបន្ថែមពីលើជំនួយយោធា$350 លានដែលទីក្រុងវ៉ាស៊ីនតោនបានប្រកាសផ្តល់ឲ្យអ៊ុយក្រែនកាលពីចុងខែកុម្ភៈទៅនេះរាប់ចាត់ទុកថាគឺជាជំនួយផ្នែកសន្តិសុខដ៏ធំបំផុតហើយនៅក្នុងប្រវត្តិសាស្ត្ររបស់អាមេរិកមន្ត្រីសេដ្ឋវិមានម្នាក់និយាយថាមកទល់នឹងពេលនេះអាមេរិកនៅតែជាប្រទេសដែលផ្ដល់ជំនួយយោធាច្រើនជាងគេបំផុតដល់ប្រទេសអ៊ុយក្រែនយ៉ាងណាក៏ដោយលោកប្រធានាធិបតីអាមេរិក Joe Biden បានបដិសេធទៅនឹងសំណើរបស់លោក Zelensky ដែលជំរុញឲ្យទីក្រុងវ៉ាស៊ីនតោនសហភាពអឺរ៉ុបនិងអង្គការអូតុងបង្កើតតំបន់ហាមឃាត់ការហោះហើរនៅអ៊ុយក្រែនលោក Biden បានទាញសញ្ញាអាសន្នថាការធ្វើដូច្នោះអាចនឹងបង្កឲ្យមានសង្គ្រាមដ៏មហន្តរាយជាមួយនឹងរុស្ស៊ីដែលជាប្រទេសមហាអំណាចនុយក្លេអ៊ែរមួយនៅក្នុងពិភពលោក Il va faire très chaud dans l'Arctique, mais c'est tout à fait normal qu'il fasse chaud, ou en tout cas que les armées otaniennes s'entraînent. វានឹងក្តៅខ្លាំងណាស់នៅក្នុងតំបន់អាកទិកតែវាជារឿងធម្មតាទេដែលក្តៅនៅទីនោះមានហេតុផលចំនួន3ដែលកងទ័ពអូតុងធ្វើសម្ពយុទ្ធនៅក្នុងតំបន់អាកទិកហេតុផលទី1នឹងក្រៅពីការបញ្ជូនសារទៅឲ្យរុស្ស៊ីសម្ពយុទ្ធនៅតំបន់អាកទិកមានគោលដៅរៀបចំឲ្យមានភាពផ្សាំងឬទម្លាប់ទៅនឹងបរិយាកាសយុទ្ធសាស្ត្រនៅទីនោះគឺជាបរិយាកាសយុទ្ធសាស្ត្រដែលទ័ពរបស់បណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់បានស្គាល់តែមានទ័ពរបស់ប្រទេសផ្សេងដូចយ៉ាងអាមេរិកនិងប្រទេសខ្លះពិបាកទ្រាំទ្រឬមួយក៏ត្រូវរៀបចំឲ្យមានទម្លាប់ជាថ្មីស្ដីពីការបើកឡើងវិញនៅផ្នែកខាងជើងនៃចំនួនជាយថាហេតុជាមួយរុស្ស៊ីហេតុផលទី2នៃការបើកសម្ពយុទ្ធពេលនេះគឺមកពីសម្ពយុទ្ធឆ្នាំ2020ក្រោមឈ្មោះ Cold Response ត្រូវបានកាត់បន្ថយពេលធ្វើដោយសារតែវិបត្តិ COVID-19 ព្រឹត្តិការណ៍កាលនោះបានបង្កឲ្យមានបញ្ហាដល់ប្រទេសបារាំងដែលបានគ្រោងបញ្ជូននាវាដឹកយន្តហោះ Charles de Gaulle ទៅកាន់ទីនោះតែត្រូវបានបកក្រោយវិញចូលចតនៅកំពង់ផែដើមនៅខេត្តទូឡុងចំណែកហេតុផលទី3នៃការបើកសម្ពយុទ្ធរបស់អូតុងពេលនេះគឺផ្អែកនឹងបរិបទសពថ្ងៃការដែលអូតុងងាកទៅតំបន់អាកទិកឡើងវិញពេលនេះមិនមែនដោយសារតែអូតុងគិតថានឹងមានសង្គ្រាមនៅក្នុងតំបន់អាកទិកទេតែមកពីអូតុងគិតថាចំនួនដ៏ធំមួយនៅកន្លែងផ្សេងអាចនឹងឆ្លងចូលដល់តំបន់អាកទិកពិសេសបើវាជាចំនួននៅអ៊ុយក្រែន Mais qu'un conflit majeur ailleurs a toutes les chances de s'exporter en Arctique et en particulier si c'est un conflit en Ukraine.